thoa mà đá ở bờ dương vậy ta sáng muốn muốn quạt côn côn chớ nè chẳng cứ quạt thai là xa ở côn để tham mình sẽ mà hiệp kia ban cho riêng này chẳng á tai ở đòi lái mẹ nhóm cứ bài chơi dương mình vậy thà vì chơi lại cảm say hè phần tai là xa khơi dương sạch tay chẳng anh chẳng ban này thà hay khơi cá tiên hay chẳng mà này ta quạt miền một tận áp hiệp nhưng chúng luôn như dương ban riêng hay giờ này có chơi cá ở cậu ta sao mẹ quạt không nè អ្នកស្រីម៉ាក់ម៉ូនីកាកើតក្នុងឆ្នាំ1908ក្នុងគ្រួសារធូធាមួយក្នុងរាជធានីភ្នំពេញដែលមានឪពុកជាមន្ត្រីរាជការនិងម្តាយជាជាងកាត់ដេរអ្នកស្រីជាកូនទី7ក្នុងចំណោមបងប្អូនចំនួន8នាក់ទោះជាយ៉ាងណាក៏ដោយដោយសារជំងឺគ្រុនស្វិតដៃជើងបានធ្វើអ្នកស្រីធ្លាក់ខ្លួនពីការជើងខាងឆ្វេងតាំងពីនៅក្មេងមកម្ល៉េះអត់កំណើតទេតែដោយសាររយៈពេលបន្ទាប់មកខ្ញុំឈឺក្រោយខ្លួនហើយ mà hợp nâng cái thà về và dương ở miền Nam vạ sang cà pía chẳng hơi nhôm có cao chừng ta mà hợp nâng cái hơi chừng ở Poyo chả quân sát đại trường đời xa dương ở miền vạ sang pho ở miền ấy phong về nâng chẳng vừa nhôm cái đào khluôn đó cái đào khluôn tới dương thẹn khluôn pika tăng về nông màu chả hay ở bảo vật này ca pika nâng thiệt tập bổ nâng cứ cặp tới cứ nhôm đào đôi tề nhôm viên ở đây đẹp tại đã xa cả khất khăm trong trại đó bỏ hờ nạp chia ba bộ mà đại nhóm máu thừa khi mà ai đã không nảy bàn chẳng vì cả đọc hiếp mình chỉ ốp xa xâm rạp nạ sẵn nữ tế nó về đề miên krom kru xa dục chật tục đạn nâng chrom chrình rồi hồ đoàn nạ sẵn riêng cho mà hà vì xì lại phần này krom krom hỏi bà chà bón nạ sẵn bàn khá chìa bà thiên ông ca chôn bì ca Campuchia đã hạ cắt thạc CDPO tiết phòng លើពីនេះគាត់ក៏ជាស្ត្រីដំបងគេដែលដឹកនាំស្ថាប័នធ្វើការលើបញ្ហាពីការរៀបនៅកម្ពុជាផងដែរស្ថិតនៅក្នុងការិយាល័យអង្គការជនពិការកម្ពុជាក្នុងវត្តងួនមនីរាមហៅវត្តថាន់ដែលមានទីតាំងក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញអ្នកស្រីម៉ាក់ម៉ូនីកាបានឲ្យអ្នកយកព័ត៌មានវីអឌីដឹងថាអ្នកស្រីទើបតែឡើងកាន់តួនាទីជាប្រធានអង្គការនេះទើបតែជិត4ខែប៉ុណ្ណោះ ចាដោយសារលោកនាយកខ្ញុំកាលមុនគាត់បានរៀនលែងអញ្ចឹងទៅរៀនលែងពីតំណែងគេរើសនាយកប្រតិបត្តិហើយអញ្ចឹងអាចថាជាកត្តាជុំវិញខ្លួនដែរទី1ក្រុមគ្រួសារទី2ឱកាសហើយទី3ខ្ញុំជាស្ត្រីពិការហើយទី4ខ្ញុំគិតថាអ្វីដែលខ្ញុំធ្វើបានធម្មតាយើងមិនអាចបានន័យថាមិនប្រកាសថាយើងធ្វើអីរយភាគរយថាយើងល្អទាំងអស់ទេពេលខ្លះការងារខ្លះក៏ត្រូវបរៀនយើងដែរអញ្ចឹងហើយខ្ញុំក៏សាកល្បង ដែលមានការជំរុញច្រើនអញ្ចឹងទៅពីភាគីពាក់ព័ន្ធផ្សេងៗធ្វើឲ្យខ្ញុំបានប្រឡងបានឲ្យជាប់អញ្ចឹងទៅបានជាប់ដល់បច្ចុប្បន្ននេះចាអញ្ចឹងបើនិយាយជារួមខ្ញុំធ្វើជានាយករដ្ឋបាលនេះទៅរយៈពេល7-4ខែទេអញ្ចឹងបើនិយាយពីចុងខែ5គឺបាន4ខែពេញតែម្ដង អ្នកស្រីរៀបរាប់ថាមុននឹងដល់ថ្ងៃនេះអ្នកស្រីធ្លាប់ធ្វើការលើវិស័យពិការភាពជាង20ឆ្នាំមកហើយអ្នកស្រីថាចាប់តាំងពីតូចមកឪពុកម្ដាយអ្នកស្រីតែងតែជ្រោមជ្រែងអ្នកស្រីជានិច្ចឲ្យខំធ្វើការសិក្សាក៏ប៉ុន្តែពីមុនធ្លាប់គិតតែចង់បោះបង់ណាស់ដោយសារឯគេបោះបង់នឹងដោយសារការមហឹកនឹងបើអ្វីដែលខ្ញុំចាំបានយើងធ្វើត្បិតថាកាលនោះខ្ញុំពិការហើយបើនិយាយយើងនិយាយពីទំនួនការត្រួតត្រោរបស់យើងនឹង มันจะมีนมันเซอร์มันเซอร์จะมีนสักหน่อยเลยการมุ่งเรียนเรื่องตัวได้แต่ปัญหาสำคัญคือยื่นลางการจราจรจ้ะจริงๆเปย์ยื่นปีอะไรนี่คือเกมเรียนจราจรยื่นไอ้เงื่อนสกอลแล้วนะแต่ปีมุ่งแล้วคือมันรอมเรียนเองจริงๆเนี่ยเปย์ได้ลางดองดองหรือมีอารามเรียนเดียวไปฮอตไปเนื้อไปท้ายก่อนได้ไปได้สำคัญคือการจมรุ่นปีกรมตัวซ่ามันเพ่ไอ้เซมเซงบางยื่น នៅបន្តរហូតអាចថាជារឿងចៃដន្យក៏ថាបានក្នុងពេលដែលអ្នកស្រីកំពុងរៀនវិទ្យាល័យក្នុងឆ្នាំ1908មានមនុស្សស្រីម្នាក់បានណែនាំឲ្យអ្នកស្រីមកចុះឈ្មោះរៀននៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់ជនពិការនៅសាលាបណ្ដុះបណ្ដាលនៅវត្តថាននេះហើយអ្នកដែលជួនអ្នកស្រីមករៀនរាល់ថ្ងៃនោះគឺលោកឪពុករបស់អ្នកស្រីតែម្ដង ប្រវត្តិដើមឡើយគឺខ្ញុំតាមខ្ញុំចាំបានគឺនៅម្ដុំផ្ទះខ្ញុំនៅម្ដុំសាលាសិស្សកៅខ្ញុំជួបបងស្រីម្នាក់ hay đến chẳng có để thay đổi về thắc dương ở sân bán đá ngay như thế thì phải còn thay vậy là sống khăn về để nhôm tập xa tới nhôm chụp cọt hay cọt ba nở này non tha bờ sân chiều ôn nhẹ bị ca chẳng hay sợi bị ca tiệt phù bóng bóng lưu số than ở mà đồng vọt than cái nó ở sân số là phù nở ní cái hai vọt luôn mà ní rám hai vọt than nhôm chăm chừng cái cứ vọt than tại mà đồng cứ cái tí nút cái miên bờ riên ở sơ hở đại miên bị ca đập hiệp riêng chủng niên như em xem xem hành chắc nhóm trẻ tờ gắn trẻ dương đôi thay đổi với thay dương ở toàn trẻ chỉ mà tô chỉ là bàn luôn ảnh
hay khi có bằng bẹ lô cổ phục nhóm có chú ná chà hay tăng bị bê nâng máu cứ nhóm cho chú mùa nâng tay mà đó một vị trí chìa vẹn đàn đã xảy riêng nâng xả lạ bản đồ bản đàl cư phần này computer nâng phía xa ổng khlê đã trở sạc xa bảo hạt mùi chân nắm bì chân nắm mùi bọn bảo bùa rồi cao sợ bảo bấy đó chân nắm mùi bọn bảo bùa rồi cao sợ bảo buôn hỏi cơ hội bình nâng xảy bàn khla chân nâng xâm rộp xâm rùa nôm chân nôm chôn lấy trong năm 2002, អ្នក ស្រី បាន ចូល ធ្វើ ការ នៅ មជ្ឈមណ្ឌល ជាតិ នៃ ជន ពិការ មាន តួ នាទី ជា មន្ត្រី សម្របសម្រួល កម្ម វិធី ក្នុង មជ្ឈមណ្ឌល នោះ ដែល មាន នាទី ក្នុង ការ ផ្តល់ សេវា កម្ម ដល់ ជន មាន ពិការភាព ការ ងារ ការ បណ្តុះ បណ្តាល និង ជំរុញ ជន ពិការ ឲ្យ មាន ឱកាស ចូល រួម ការ ងារ សង្គម ផ្សេង ផ្សេង អ្នក ស្រី បាន រៀប អាពាហ៍ពិពាហ៍ នៅ ឆ្នាំ 2003 រហូត មក ដល់ ពេល នេះ អ្នក ស្រី មាន កូន 2 នាក់ កូន ប្រុស អាយុ 15 ឆ្នាំ និង កូន ស្រី អាយុ 12 ឆ្នាំ ក្នុង ឆ្នាំ 2015 អ្នក ស្រី បាន ដាក់ ពាក្យ ធ្វើ ជា មន្ត្រី ស្វែង រក មតិ គាំទ្រ នៅ អង្គការ ជន ពិការ កម្ពុជា និង បាន ដាក់ ពាក្យ ធ្វើ ជា ប្រធាន កម្មវិធី នៅ ឆ្នាំ 2017 ហើយ នៅ ចុង ឆ្នាំ 2019 ស្របពេល ពេល ដែល អតីត ប្រធាន អង្គការ ជន ពិការ លោក ងិន សៅ រត បាន ប្រកាស លា ឈប់ អ្នក ស្រី ក៏ បាន ដាក់ ពាក្យ ក្នុង តួ នាទី នេះ ហើយ ក៏ បាន ទទួល តំណែង នេះ នៅ ចុង ខែ កុម្ភៈ កន្លង ទៅ បន្ត ទៀត មក ដល់ មាន ខាង នេះ គេ រើស ទៅ ក៏ ខ្ញុំ ដាក់ apply ធម្មតា ចង់ ដឹង បរិបទ តើ យើង វា ផ្លាស់ ប្ដូរ យ៉ាង ម៉េច អី យ៉ាង ម៉េច អញ្ចឹង ណា ចា អញ្ចឹង និយាយ រួម តាំង ពី ដើម មក ប្រឡង រហូត ប្រឡង ហើយ ជា ទូ ទៅ គឺ តាម គោល ការណ៍ នៅ ទី នេះ ក៏ ដូច ជា នៅ កន្លែង ចាស់ យើង អត់ មាន បាន ន័យ ថា លើក ទឹក ចិត្ត ឬ ក៏ អី ប៉ុន្តែ សំខាន់ យើង ប្រឡង ដូច គេ ដូច ឯង អញ្ចឹង គឺ ជា ផប បាន ន័យ ថា សក្តី ប្រកាស ជ្រើស រើស បុគ្គលិក ជា របៀប បាន ន័យ ថា ជា សាធារណៈ តែ ម្ដង ជា ប្រធាន អង្គការ មួយ គឺ មាន ទំនួល ខុស ត្រូវ ច្រើន ណាស់ ហើយ ជា ពិសេស ជា ស្ត្រី ដែល មាន ពិការភាព ដូច អ្នក ស្រី ថែម ទៀត នោះ ក្រោយ ពី ទទួល តំណែង នេះ អ្នក ស្រី បញ្ញា ថា នឹង ជំរុញ ឲ្យ មាន ការ បង្កើន នៅ សិទ្ធិ សមត្ថភាព ការ ងារ និង ឱកាស ចូល រួម ក្នុង សង្គម ដល់ ជន ពិការ គ្រប់ រូប តាម រយៈ ការ បង្កើន នៅ ការ ផ្សព្វផ្សាយ និង ទំនាក់ ទំនងដល់ ជន ពិការ គ្រប់ រូប នៅ កម្ពុជា ផង ដែរ ក្នុង នាម ជា ស្ត្រី ដែល មាន ពិការភាព ម្នាក់ និង ជា ប្រធាន អង្គការ ជន ពិការ ផង នោះ អ្នក ស្រី ម៉ាក់ មូនីកា ជំរុញ ដល់ ជន ពិការ គ្រប់ រូប ជា ពិសេស ស្ត្រី ដែល មាន ពិការភាព កុំឲ្យបាត់បង់ជំនឿចិត្តលើខ្លួនឯងត្រូវតស៊ូជំនះលើឧបសគ្គដោយត្រូវចាត់ទុកឧបសគ្គទាំងនោះជាមេរៀនដែលហាត់ពត់លុតដំដល់ជីវិតរបស់ខ្លួនលើពីនេះទៀតអ្នកស្រីក៏ជំរុញដល់ក្រុមគ្រួសារឲ្យមានការលើកទឹកចិត្តទៅដល់ជនពិការនិងជំរុញឲ្យជនពិការចូលរួមនៅក្នុងសកម្មភាពសង្គមជាច្រើនដើម្បីឲ្យពួកគេបានទទួលបទពិសោធន៍ពីជីវិតក៏ដូចជាការងារនៅក្នុងសង្គមផងដែរអញ្ចឹងវាជាការលើកទឹកចិត្តភាគច្រើនបដិបត្តិសង្គមរបស់យើងហ្នឹងគឺស្ត្រីជាស្ត្រីពិការមិនសូវបានដើរជើងផ្ទះទេចាគាត់ត្រូវបានក្រុមគ្រួសារបារម្ភពេកចាមិនបិទមិនក្រុមគ្រួសារបិទសិតទេណាបារម្ភពេកអញ្ចឹងលក្ខណៈបារម្ភពេកធ្វើឲ្យគាត់បាត់ឱកាសចាគាត់ទៅណាគាត់អត់ឯករាជ្យអញ្ចឹងទៅទៅអូទៅទៅទីកូនខ្ញុំដើរដួលទៅពុកម្ដាយណាទីទៅកូនខ្ញុំទៅចូលរួមគេទៅគេរត់ចោលអស់ទៅទៅដើរទៅជាមួយគេអញ្ចឹងបានន័យថាការលើកទឹកចិត្តនេះគឺខ្ញុំជំរុញទី1សូមឲ្យក្រុមគ្រួសារទាំងអស់ដែលមានសមាជិកដែលមានជនមានពិការភាពជាពិសេសស្ត្រីសូមលើកទឹកចិត្តឲ្យគាត់បានចូលរួមក្នុងសង្គមបានច្រើនបានចូលរួមប្រឡូកក្នុងវិស័យការងារថាតើគេដើរដល់កម្រិតណាហើយអញ្ចឹងបើសិនយើងនៅតែផ្ទះយើងបាត់ព័ត៌មានយើងគឺបាត់ព័ត៌មានទាំងអស់តែម្ដង